តាមមានឋានណាមអីសម្រាប់ព្យាបាលទឹកនោមប្អែងឲ្យបានជាយើងស្ដាប់សំនួរមួយនេះគឺយើងច្បាស់ជាអឺចង់ដឹងមែនតែនបើតាមពិតទៅគឺជំងឺទឹកនោមប្អែងវាមិនមែនជារឿងមួយដែលថ្មីទេបានជាច្រើនឆ្នាំណាស់មកហើយជាជូរណាស់មកហើយតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំតាមអ្នកវិទ្យាសាស្ត្រគាត់ថាมันតวนឃើញមានឋម្ម តែមួយមុខឬក៏ថ្នាំអីដែលមានប្រសិទ្ធភាពថាដាក់ទៅគឺជា100%ណាស់បងប្អូនអត់មានទេប៉ុន្តែដូចឡាយតាមក្បួនអសត់បរាណខ្មែរយើងគឺមានរុក្ខជាតិជាច្រើនប្រភេទដែលជួយបាទជួយព្យាបាលក៏ដូចជាជួយបាទកាត់បន្ថយជាតិស្ករនៅក្នុងឈាមនេះគឺបានច្រើនតែគ្រាន់តែថាជាដាច់100%នោះគឺมันមានអំណាចអំណាងទេ ដល់ like នៅក្នុងវីដេអូនេះបងប្អូនខ្ញុំបាទចង់លើកយកនៅរោគវិជាតិពីរប្រភេទដែលជារោគវិជាតិបងប្អូនអាចរកបាននៅតាមគៀកឋានប៉ុន្តែរោគវិជាតិនេះគឺយើងអាចជួយកាត់បន្ថយជាតិស្ករនៅក្នុងឈាមឬក៏យើងអាចនិយាយថាវាគឺជាផ្នែកងារមួយសម្រាប់ជាបាលជំងឺទឹកនោមផ្អែមដ៏មានសុខភាពដោយសារតែជារោគវិជាតិធម្មជាតិយើងហើយ ខ្ញុំបាទអក្សាសានេះខ្ញុំដកស្រង់ចេញពីសិផលរោគវិទ្យាអាសូតកម្ពុជាទៀតផងសង្ឃឹមថាបងប្អូននៅតាមដែនជាមួយខ្ញុំចង់ដឹងថារោគវិទ្យាឯខ្លះហើយក៏យើងត្រូវប្រើរបៀបណាដើម្បីឲ្យមានសុខភាពនិងប្រសិទ្ធភាពខ្ពស់សម្រាប់បងប្អូនដែលគាត់មានជំងឺទឹកនោមផ្អែមក្តីឬក៏គាត់មានបំងចង់ពង្រឹងសុខភាពរបស់គាត់កុំឲ្យនៅក្នុងឈាមរបស់គាត់មានជាតិស្ករច្រើនអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំប្រាប់បងប្អូនទាំងអស់គ្នា ស <sum>, ូមជិតបងប្អូនបាទជួយ subscribe channel ន uh, េ chì, ះម្នាក់មួយហើយក៏ដូចជាការសៀរចែកម្ល៉េះនៅចំណេះដឹងបន្ថែមទៅកាន់បងប្អូនដែលជាប្រយោជន៍ផ្នែកកម្ាយយើងឯក៏កំពុងតែចង់ដឹងដែលឡាយមួយទៀតប៉ិសិនជាពុកម៉ែបងប្អូនកំពុងតែស្វែងរកទឹកខ្មុំសុទ្ធ100%ដែលអាចប្រើជាសុទ្ធបានជាទឹកខ្មុំឆៅបងប្អូនអាចតាកតងតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបានណាហើយទឹកខ្មុំនេះគឺរបស់ខ្ញុំផ្ទាល់តែម្ដងធានាសុទ្ធបងប្អូនបើមិនសុទ្ធមិនយកលុយទេហើយមួយទៀត បងប្អូននឹងតាមខេតក៏អាចញើបានបងប្អូននៅរីតិណីភ្នំពេញក៏អាចញើបានដែរបងប្អូនប្រញាប់តាកតោងឥឡូវនេះដោយសារតែចុងឆ្នាំនេះគឺខ្ញុំមានប្រម៉ូសិនពិសេសហើយចូលដាច់ខែ12នេះគឺខ្ញុំបတ်ប្រម៉ូសិនឲ្យបងប្អូនណាចូលខែ12ខ្ញុំបတ်ប្រម៉ូសិនឲ្យឥឡូវនេះគឺខ្ញុំនាំមានបងប្អូនបាទអាចតាកតោងបានអរគុណចឹងយើងត្រឡប់ជួលមកកັນប្រតិណបត្តិដែលយើងនិយាយអំពីថាតើរកជាតិអីទៅ ដែលអាចជួយព្យាបាលក៏ដូចជាកាត់បន្ថយជាតិស្ករក្នុងឈាមរបស់ពុកម៉ែបងប្អូនដែលខ្ញុំអះអាងថាវាងាយស្រួលរកនៅតាមភូមិឋានរបស់បងប្អូនបាននោះចំណុចទី1បាទរោគជាតិទី1ដែលខ្ញុំនិយាយគឺមានឈ្មោះថាស្នោបាទស្នោបងប្អូនតាំងតើនិយមមកវិញបងប្អូនអាចយកទៅធ្វើជាជ្រូកផ្កាស្នោបាទមួយទៀតគឺធ្វើជាទឹកគ្រឿងផ្កាស្នោឬក៏អាចធ្វើជា អ uh, ឺលប ாய் នំបញ្ចុកអញ្ចឹងទៅពិតណាស់បងប្អូនស្នោនេះគឺជាពពកជលព្រឹកបាទវាអាចមានកម្ពស់2ទៅ3ម៉ែត្រហើយសាច់ក្នុងវាគឺស្ពោតយើងអត់បាច់និយាយច្រើនទេដោយលាយនិយាយពីបាទអត្ថប្រយោជន៍នៃសាធិធមដែលមាននៅក្នុងដើមនេះអញ្ចឹងសម្រាប់សាធិធមដែលមាននៅក្នុងដើមនេះគឺវាមិនមែនជារុក្ខជាតិគេហៅថាជាតិក្តៅទេវាគឺជាធាតត្រជាក់ទេ វាមានចិត្តផ្អែមនិងចិត្តរវឹងតិចតិចស្នោណាបងប្អូនសម្រាប់ជំងឺទឹកនោមផ្អែមអឺគឺវាអាចជួយស្រួលជួយកាត់បន្ថយទៅនឹងជាតិស្ករនៅក្នុងឈាមបានយ៉ាងល្អក៏ដូចជាជួយបាទស្រួលទៅដល់ផ្លូវទឹកនោមបាទហើយមួយទៀតអ្នកដែលក៏មានបញ្ហានោមឈាមលើទៅដល់បងប្អូនខ្លះមានបញ្ហាឈឺឆ្អឹងឆ្អែងអីហ្នឹងក៏អាចជួយបានដែរអ្នកក៏ឆ្លោះក្រិច ពូជឆ ੱਕ អីធ្លាក់សអីហ្នឹងបុរាណយើងក៏អាចប្រើបានដែរអានេះគឺក្រៅពីជំងឺទឹកនោមផ្អែមហ្នឹងបាទក្នុងការប្រើប្រាស់វិញគឺយើងប្រើបានអ្វីខ្លះបងប្អូនណាប្រើបានអ្វីខ្លះធម្មតារុក្ខជាតិមួយវាមានដើមវាមានស្លឹកមានរឹសបាទឬក៏ផ្លែផ្កាអញ្ចឹងទៅសម្រាប់ជំងឺទឹកនោមផ្អែមនេះគឺបងប្អូនត្រូវយករឹសរបស់ស្នោបាទ30ក្រាមបាទ ឬសរបស់ស uh, ្ន <laughs> ោ30กรัมហើយយើងដាក់ជាមួយនឹងหอยซูบាទหอยซูនេះគឺជាឆ្នាំចិនបងប្អូនអាចរកបានបាទអាចទៅซูនៅផ្សារអាចជាម្ដុំផ្សារអូស័យซูគេទៅបាទបាទឆ្នាំចិន30กรัมហើយមួយទៀតគឺប្លោកនោមជ្រุกបាទប្លោកនោមជ្រุกមួយបាទលាងទឹកឲ្យស្អាតទាំងបីមុខនេះស្ងោរ បាទស្ងោយើងដាក់ទឹកបាទឲ្យឲ្យឲ្យលិចឲ្យលិចនៅធាតផ្សំទាំងអស់នឹងមកបងប្អូនស្ងោរងាស់មកហើយយើងអាចយកទៅពិសាបានសម្រាប់ជាបាលអានេះគឺជាក្បួនបូរាណដែលខ្ញុំចែកតាមសពុទេមិនមែនថាខ្ញុំនឹងចេះតថាខ្លួនឯងទេបងប្អូនណាបើសិនមានចំណុចណាបងប្អូនមិនពេញចិត្តក៏សូមអធិស្ឋានទៅតាមនឹងផងដែរបាទបងប្អូនអាចការវីដេអូស្ដាប់ម្ដងទៀតណាខ្ញុំអត់ញ៉ៃឡើងវិញទេហើយសម្រាប់ បងប្អូនដែលគាត់មានបញ្ហាផ្សេងផ្សេងដូចជាបងប្អូនបាទមានបញ្ហាខាងលើនេះគឺយើងអាចដំទឹកបានយករុះយកដំវាអាចដំទឹកផឹកបានណាបាទយើងមិនបាច់ផ្សំជាមួយនឹងសារធាតុ3មុខដូចទឹកនោមប្អែមទេបាទឥឡូវយើងចូលមកកាន់រុក្ខជាតិទី2រុក្ខជាតិទី2នេះគឺរិតតែស្រួលរកទៅទៀតបងប្អូននៅក្បែរផ្ទះបងប្អូនធ្លាប់តែយូរធ្វើជាសម្លប្រហើរបាទ ឬក៏បងប្អូនខ្លះណែគាត់យកទៅធ្វើជាសម្លល្អកូអីចឹងទៅគឺវរបាស់បាទវរបាស់វរបាស់នេះគឺមានប្រសិទ្ធភាពខ្ពស់ណាស់វានិយាយទៅគឺវាមានអត្ថប្រយោជន៍ច្រើនសំខាន់សំខាន់ណាស់សម្រាប់សុខភាពពុកម៉ែបងប្អូនមិនមែនត្រឹមថាយកមកប្រើបញ្ហាទឹកនោមផ្អែមនេះទេប៉ុន្តែដោយឡែកសម្រាប់ទឹកនោមផ្អែមនេះគឺយើងប្រើអីទៅបងប្អូនបាទគឺសម្រាប់ទឹកនោមផ្អែមនេះគឺយើងប្រើ ឬឬកាវរបស់វាតែម្ដងបន្តែយើងរកអាវណារៀងធំធំតិចទៅបងប្អូនបាទមើលថាអាវណារៀងដូចថាវាចាស់ឆ្នាំចាស់អីតិចទៅណាយើងមើលថាវវវានឹងវារៀងដូចថាវាធំប្រពន្ធប្រពន្ធមីជើងឬក៏អាចប៉ិនកาะដៃគុនក្រមែងអីក៏អាចកាន់តែល្អទៀតអញ្ចឹងគេគេគេប្រើរបៀបប្រើនោះគឺគេប្រើស្ងួតបងប្អូនយកទៅຫາតែស្ងួតទៅកាប់ច្រាំវាតូចៗទៅហើយយើងយកទៅដាំទឹកពិសាបាទ ដាំទឹកពិសាដើម្បីបញ្ចុះជាតិស្ករក្នុងឈាមប្រើពី15ទៅ30ក្រាមនៅក្នុងមួយថ្ងៃបងប្អូនដាក់ទឹកបាទមល្លិតកលាយទៅហើយញងាស់ពី15នាទីទៅហើយយើងទឹកមកយកបន្សាបដូចតែអញ្ចឹងហូបស្រួលខ្លួនណាហូបស្រួលខ្លួនមែនទែនអ្នកដែលមានបញ្ហាជាតិស្ករច្រើននោមញឹកនោមអីហ្នឹងគឺកាត់បន្ថយមកវិញបាទហើយទោះតែប្រើមួយទៀតស្លឹកវាក៏ប្រើបានដែរគឺយើងគ្រាន់តែយកស្លឹកស្រស់បាទ b 60 g ទៅ100 g 60 g ទៅមួយខាំយើងបុកហើយយើងដាក់លាយទឹកដូងក៏បានទឹកធម្មតាក៏បានយកមកពិសាពិសាពេលព្រឹកអត់ញ៉ាំអីណាបាទអញ្ចឹងគឺជួយបិទជោះជាតិស្ករក្នុងឈាមបានល្អមែនតើសង្ឃឹមថាវីដេអូនេះគឺជាការរួមចំណែកមួយដ៏សំខាន់សម្រាប់ពុកម៉ែបងប្អូនប្រជាជនខ្មែរយើងឯគាត់ត្រូវការអញ្ចឹងមានតែសំណូមពរឲ្យពុកម៉ែបងប្អូនបាទជួយចែករំលែក ខ្សែវីដេអូនេះទៅកាន់ប្រភពនានាបាទដើម្បីឲ្យពុកគាត់បានដឹងបាទអរគុណជំរាបលាជូនពរសុខភាពល្អបងប្អូនត្រូវការទៅខ្មុំគុំពេញចិត្តតោងតាមរយៈលិខិតសរសព្ទខ្ញុំ